ចុះអូខេបាននេះផងដែរផ្ញើជូនលោកតាសុនជាមុនធំធំអត់តចាំអត់តចាំយេគាត់លេងដល់គ្នាបាននេះបងចាំគេជិះរៀងបាត់ជិះរៀងរៀងជិះកែរៀងរៀងអើយដោយស្រីទីដោយទេពកញ្ញាអូនណាជុងកែរៀងរៀងអើយដោយស្រីទីដោយទេពកញ្ញាអូនរំសំអងចាជាគូ